ទៅចូលទីលោកវិញអស់55 2លេខនេះហើយយើងមកជើងមកជើងអត់ពេលទេអត់ទៅលោកវិញអស់55 2លេខនេះហើយយើងមកជើងមកជើងអត់ពេលទេអត់ទៅបាក់កុកពូមែនតើតាមម៉ែ75 2បាក់កុកអេរ៉ង់ចប់ស្ដាប់តាមស្ដាប់សង2លេខទីបាត់ស្ដាប់បាក់បលេនីចូលឲ្យស្ដាប់ខំពេញផុតបាត់ស្ដាប់បលេនីអាយ៉ាវាទីចិត្តស្ដាប់សោចាក់ជើងមកទៅស្ដាប់ពីលេខទីចូលបាត់កែស្ដាប់ហើយអើយបាត់ដាក់បាក់បាក់មិនទូវាជាលោឆ្វេងទៅស្ដាប់បាត់អាចជឿមានផុតទៅស្ដាប់ពីលេខទីបាត់ស្ដាប់តាមវាលេខទីបាក់ទៅមានការលេងដល់ដៃមកមកទៅជើងក្រោមវិញហើយជើងវិញ្ញាតាអាចទៅកកោបាត់ស្ដាប់ទីនេះនេះដាក់កាក់គុលរឹកជួយម៉ែអត់ដល់ប្រឡប់ទេដាក់ជួយនោះទី3ម៉ែបាត់ស្ដាប់ទីនេះនេះទៅចូលទីនោះវិញអស់75ទីនេះនេះហើយយើងមកជើងមកជើងអត់ពេលទេអត់ទៅជើងបាត់ហើយ1 2 3លោកអាចារ្យបានមកហើយ4 6 7 8 9 10អូបាត់ព្យាយាមលើតាបណ្ដាញើមកអត់រួចបាទលេងលីហ្នឹងមិនដូចជាបាទចាប់បានចំណិចខ្សោយតាគេថាក៏អេរ៉ាស់បាត់អីវែងវែងចេះបាទអត់ចង់លេងដៃជាមួយទេបាទខ្លាចខ្លួនតាមកទាត់ជើងវិញតាខៃលើបានផលឥឡូវបានមកគាត់ទៅបាទបាត់តែមុខទាត់តែជើងបាទបងដានីមើលឃើញកពុទ្ធជើងមកស្រលស្រលល្អបាទចាសសូមអរគុណកីឡាករបងកុលក្រហមជួយជិះតោះតោះតោះសំឡេងអពុទ្ធជួយត្រូវចូលតោះស្ដាប់ថាឃើញស្ដាប់អបាទទាំងទីខាងនេះចូលជួយចរងរបស់ខាងក្រោមលេងអាមួយទៀតលោកអាចារ្យកាលរួមបានដែរ1 2កម្មវិធីគូក្រុមខាងខ្លារីបបង្គោលភឿស៊ូជេងសេបារីបាក់កាយសម្បទាហោកន្តែបាទក្លោអាយុអត់បានស្ដាំមកបាទរឿងលឹកផ្នែកតិចបាត់ហើយគុំតែផ្នែកទូបងតែដល់ចូលអីលឹកតិចបាត់តែចូលទៅតែពីខាងខ្លារីបតាប់ជួយសូនបាញ់ទីស៊ូជេងសេងបោះតាមស្រាស្រាពីខ្លារីតាប់ជួយចាប់ជើងបាញ់តាប់ស្រាប់សូនទៅបាញ់តាក់ទួលទេតាប់ជួយពីកន្លងកចិនទូចុកបាក់កែបណ្ដាតតាក់ទុកបាក់កែស្ដាំរត់ឡោទៅបួនពីកន្លងកចិនទូចុកទៅជួយស្ដាំខាងលើអត់ទៅទេបារីជាតាចូលទៅស្ដាំពីក្លារីតើស្ដាំតាមមួយទៀតជួយស្ដាំសំរុញបកស្ដាំអោចូលតែពីក្លារីទូជេងសេងមកដល់ស្ដាប់ទៅស្ដាំយកគូផ្លូវតាមមកមួយគាត់ទេកំឡុងទីសិនជួយដល់គាត់ទឹកកាត់ជួយមួយទៀតតាមពីក្លាក៏ចិនអូបាទកៅគាត់បាទមកជើងត្រង់នេះយ៉ា
តំមួយមួយអាចោលទីក្លារីដល់ចូលបោះដល់ស្ដាំទីក្លារីតោកដល់ឯស្ដាំត្រាក់ឆ្វេងដល់សំទៅវិញយ៉ាងទុំទីក្លាគាត់ចាប់ចាប់អត់ចាប់ជើងមកដល់ស្ដាំឋានទូចូលដល់ស្ដាំទីក្លារីអាចោលចិត្តយឹមថយមួយមួយតោះវិញកុំស្មងវិញពុតតែធ្វើអត់ដល់ដល់ស្ដាំធ្វើមួយនេះបាទពីក្រៅក៏ចិនតារីអត់បញ្ហាវិញដូរជាមួយកាយស្ដាំចាក់ទុកស្ដាំខាងក្រោមដល់ចូលពីក្រៅនេះមួយមួយតាមទៅតោះទៅតោះទៅលោធ្វើលេទៅលោធ្វើពុតទៅពីក្រៅក៏ចិនបោះស្ដាំកោតទៅលោធ្វើទៅតោះដល់ហើយបោះបាទវិញតរីបាត់តាមពីក្លារីដល់ស្អាតសរទឹកជើងក្រោមរំពុំក៏ចាំស្អាតសរទៅវិញលោតមួយមួយនៅរឹតត្រាំទឹកទឹកទីមួយនៅប្រចាំដែរតើស្ដាប់ទុកស្ដាប់ខំស្ដាប់សរវិញរោចាក់ព្រោះកែខាងស្ដាប់មួយទៀតអាចចូលមួយពីក្លាគាត់ចាំវិញអាយូបាក់ដល់ឯងសរដល់ស្អាតតែជួយសរអស្ចារ្យណាស់ដល់លោកជុំទី1រកគូបាទទី2មកគោរហោខាងក្រារិទ្ធគុនធាវស៊ូចេងសេងបបពីប្រទេសចិនបោះស្នាមរបស់ក្រារិទ្ធដល់ស្នាមមួយទៀតបាទតាមស្នាមរបស់ក្រារិទ្ធលោកលោកទីក្លាក៏ចិនដល់ចូលទីយាមកាក់ស្ដាំខាត់ស្ដាំខែពីជើងដល់ខ្លាំងចិនទៅបាក់ចូលអាចិនធ្វើសនទៅវិញទូចូលឆាប់ជឿដល់ស្ដាំគួយស្ដាំរបស់ស៊ូចេងសេងអង់ក្លារីអង់ឡាយដល់ចូលវិញគាត់ស្ដាំអស់ស្ងាត់សនអស់ស្ដាំខាងក្រោមមួយមួយទីខ្លាំងក៏ចិនដល់នេះក៏ដល់ទីយាមដល់ចូលគួយស្ដាំចាប់ជើងបាក់ទុកស្ដាំខែមួយទៀតអូបស្ដាំឆ្វេងត្រង់នេះចាក់ទុកទុកជាប់លោកអញ្ញាការបាទដោយវណ្ណរាបាទនិយាយអាបៃជីវតទៀតវានេះតែត្រង់នេះអត់ទាន់ទល់អីទេបានទុកតែឲ្យខ្លួនដាក់ឆ្វេងខោចផុតពីការរៀនចាក់ឆ្វេងខាងមុខទៀតហើយបុកនេះមកទៅសទៅវិញអត់ទៅទូចូលចាក់ជើងបានទៅស្ដាំដល់ស្ដាំសោពីក្លារីអាប្រលិចវិញបែជួយកាន់លើវិញសោយ៉ាងស្ដាំទីក្នុងកលចោមួយមួយចន្លោះជួយបកប្រតតែចន្លោះរកឡងទៅលោកបកស្ដាំរបស់ក្លារីវិញទៅកែងបងបាក់ពីក្លាកោចិនបាក់យកអាដាំស្ដាំទឹកជួយទុកបាត់ធ្វើកាត់ធ្វើសោទៅវិញអាចោមួយមួយអាចោតែជួយបាយស្ដាំលពតយោជួយយោជួយអត់វិញគេឡាក៏ចិនបាក់ហើយទៅថយហើយតស្ដាំការក្រោមក៏ជួយខាងលើអាចោសោវិញបាក់ទៅទៅទៀតវិញស្ដាំមកទៅក្រោមខិតស្ដាំមួយទៀតបាក់ពីរក្រោមក៏ចិនខិតស្ដាំសោបាក់ពីក្លាបាវិញក៏ស្ដាំចាក់ជើងបាក់លើលើកមកបោះមកដោបានលើកបបមកទៅបបចូលទៅត្រូវជើងបាទ
Ô chốn tổ thiên ba vị sư chân danh. Hàng hà lên đạp ba vạn áp ca bia. Hà châu ra đến chuối, bay sẵn tám tám, bay sẵn không. Hẹn sẵn tám vì khám khoa riêng. Hẹn sẵn tám khai bộ thiết, chờ lo sẵn so đâu hình. Tật vi ai bà đông, bà chẳng tật tìm vi. Phải ngờ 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 ơi bà chẳng hơn, bà đang tập vi chỗ bắt cột quê. Nào sẵn đăng lọc gọt chặt cơ mắt tao sẵn tìm đầy rồi. Bắt cái sẵn đăng áo, bà chẳng cười cho cái chỗ. Ôi, bắt cái vì lỡ mùi môi môi sở rìu cho bà đông. Đồng cao cháu tật tật vi, là con chất chất sẵn đăng vi khăn khá riêng. Hẹn sẵn đăng một thiên. Tận tới thêm vị trường năm đi châu lại thuê sẵn sọ thôi. Mà gặp vàng tay chắc sẵn thuê sẵn ổ. Và chờ lộn ra lọc mà chung mà trăng mình. Mà châu bồi bồi. Và sẵn hẹn sẵn chặt chờ mát tao sẵn sọ. Và vì dù chữ chết tốt sẵn tao sẵn sẵn sọ thôi. Bất bất ảnh thuê, anh rau châu ta sẵn, thay thuê sẵn đập. Mà bán, bạc áo, tâm mạnh khăn mạnh ảnh tư. Bất cái thay thuê nó bớt, đàn coi chân sâu sẵn với bất bất. Rô chặt rô chặt chân lan. Rô phải nhạc ra khuất, bà vay chân to. Rô châu lô chặt sẵn tâm. Tật tiệt bà ơi bà. Ô bay chuối, bay chuối sông, bay bay lướt lướt. Tam vi khăn ra đi, tam vi khăn ra đi, cao chuối cho răng vô cho khăn cao. Về nguồn, ai em muốn tiết. Lớp này nhạc cho ta rộng mặt đời. 1, 2, 3, 4, 5, 6, 7, 8. Rộng đọc phần bây và ngạc qua chân bằng ai cơ tông ngạc của bạn. Và dấu thua mạnh bây và ngờ ơi trong chả áo lưu. Bằng hai nhà cá rắc lưng nhạc nào ngon. Mà chất rộng đảo châu thang tung. Đặt thuê chúng tao sẵn chấp chư mạng tao sẵn. Anh bạn tật cùng bây lưu đi cơ bạn. Nó áo sẵn xong quên nguyên tâu. Ta vi khám cơ ri. Và dân dân khi dư bằng bạn đi tu. Đổ vào đi đổ tập đại chuê. Nhận thật tích chỗ bắt chuê sẵn mặt bán về. Tao chuê cho ngôi quý kia đây. Tạm tiếp chỗ tập khăn khảo. Lâm phong tao sẵn vọng hát tư. Tạm viên khám khá đi. Hỏi bồi bồi sao chiếc tao biết tình tiết. Tao chuê cho ngôi. Mấy môi mối chứ là chuê chứ là ngôi chân. Hẹn thuê chắc chứ bán toàn sẵn mặt. Đủ một mơ môi chung. Chắc tất tìm bầy. Chắc tất tìm bầy mà ta ơi bà. Tất tìm bầy đi bà. Lớt tất thôi thì lớt à. Chẳng xong mà con. Thế là cô bông con trở hồ. Không.